សូមស្វាគមន៍លោកអ្នកនាងនិងប្រិយមិត្តចូលមកកាន់ការសិក្សាខ្លែក្លាយក្នុងព្រះគម្ពីរសញ្ញាថ្មីខឹមសូមស្វាគមន៍លោកអ្នកចូលមកកាន់ការសិក្សាកាន់គម្ពីរដំណឹងល្អហើយឥឡូវនេះយើងកំពុងសិក្សាគម្ពីរលូកាប្រងសន្យាថា ត្រង់នឹងប្រទៀនរង្វាន់ដល់អស់អ្នកណាដែលស្ way រព្រះអង្គដោយចិត្តសង្វាតដូច្នេះសូមយកចិត្តទុកដាក់ជាមួយខ្ញុំដ៏រីករាយកំពីដំណឹងលោកលូកាមេរៀនទី11បាត់កំពីយងលូកាចំពុក21ខ1ដល់ចំពុក22ខ38តើការនេះនឹងកើតឡើងនៅពេលណាឈិតចូលដល់ចំណុចបញ្ចប់នៃប៉ុន្នាកិច្ចឬផែនដីរបស់ព្រះអង្គនៅរសៀលដ៏សំខាន់មួយជាមួយពួកសិស្សរបស់ព្រះអង្គ ព្រះយេស៊ូវបានគង់នៅលើកំពូលភ្នំសំឡឹងមើលទៅកាន់ក្រុងយេរ usalem ហើយមានបន្ទូលអំពីការដែលត្រូវកើតមកនៅពេលនោះសិស្សជាច្រើនឯត្រងមិត្តបន្ទូលគឺជាស្ដេចទំនាយតែឥឡូវនេះការនោះបានប្រឡប់ទៅជារឿងរ៉ាវប្រវត្តិសាស្ត្រចេញពីភ្នំដើមអូលីវព្រះយេស៊ូវនិងពួកសិស្សបានមើលរំ long ពីជ្រោះកេដរ៉ុនឈពោះទៅព្រះវិហារដ៏រុងរឿងមួយនៅលើភ្នំព្រះយេស៊ូវមានបន្ទូលថា នៅថ្ងៃមួយក្នុងពេលឆាប់ឆាប់ភាពរុងរឿងនៃព្រះវិហារនេះនឹងបាត់ទៅពួកសេះបានសួរព្រះអង្ថាតើការនេះនឹងកើតឡើងនៅពេលណាតើនឹងមានទីសមគាល់អ្វីប្រវត្តិសាស្ត្រប្រាប់យើងថាប្រជាជាតិទីតាស់ចក្រភពរ៉ូម៉ាំងបានឡោមព័ទ្ធក្រុងយេរូសាឡឹមនៅគ្រិស្តសករាជឆ្នាំ70ហើយបានបំផ្លាញទីក្រុងទាំងមូលដោយគ្មានបន្សល់ទុកឲ្យមានថ្មណាមួយនៅគោឬគ្នារឡើយ នៅពេលព្រះយេស៊ូវបានពួននៅនានីអំពីព្រតិការ40ឆ្នាំខាងមុខព្រះអង្គបានបញ្ហាជ្រុះភៀបតូចមួយអអំពីអ្វីដែលនឹងកាត់ឡើងនៅថ្ងៃចុងក្រោយដែលនឹងនាំទៅរកទីចុងបញ្ចប់ព្រះអង្គមានបន្ទូលថានៅគ្រានោះនឹងមានព្រះគ្រីស្ទខ្លាញ់ៗកាត់ឡើងសង្គ្រាមនឹងកាន់តែច្រានឡើងមានគ្រោះរំជួយដីមានគ្រោះទុរភិកមានជំងឺរោគាសាហាវសាហាវនឹងទីសម្កលពិឋានសុខជាពិសេស ប <lad> ្រជាជ <Israel> <trakkas> <tom> ាត <philmanaya> <tom> ិអ <tom> ៊ <Polish> <tom> ីស្រ <tom> ាអែលនឹងជួបការបៀតបៀនយ៉ <todavía> <tom> ាងខ្លាំងជាងពេលណានាទាំងអស់នៅក្នុងប្រវត្តិសាស្ត្រឥឡូវនេះតើយើងស្ថិតនៅក្នុងគ្រាចុងក្រោយមែនឬប្រកាសហើយសប្តាហ៍ថ្ងៃនេះអវ័យវ័យហាក់ដូចជាអក្រក់ទៅអក្រក់ទៅវិបត្តិនយោបាយបញ្ហាសង្គមបង្កឲ្យមានភាពកង្វល់យ៉ាងធំប៉ុន្តែនៅថ្ងៃខាងមុខការនោះនឹងកាន់តែអក្រក់ជាងនេះទៅទៀតអ្វីដែលយើងដឹងយ៉ាងប្រកបនោះគឺថា សរសេរស nah ំគាល់ក្នុងការប្រោះលោះរបស់យើងឥឡូវចូលកាន់តែជិតជាងពេលដែលយើងបានចាប់ផ្តើមជឿពីដំបូងទៅទៀតព្រះយេស៊ូវកំពុងតែយើងត្រឡប់មកវិញហើយហើយលោកអ្នកអាចដឹងពីការនេះបានផ្ទៃមេឃនិងផែនដីនឹងក៏ឡងបាត់ទៅតែពីរបស់យើងនឹងមិនដែលបាត់ឡើយនេះជាព្រះបន្ទូលរបស់ព្រះយេស៊ូវនៅចម្ពោះ21ខ33ព្រះអង្គមានបន្ទូលថាចូលអ្នករស់គ្នាប្រយ័ត្នខ្លួន ក៏បោះបង់ចោលការប្រុងស្មារតីរបស់អ្នកនៅថ្ងៃនេះឡើយនេះជាថ្ងៃដ៏អស្ចារ្យដែលលោកអ្នកត្រូវរស់នៅសម្រាប់ព្រះជាម្ចាស់ព្រះអង្គមិនបានប្រាស់ហៅលោកអ្នកឲ្យបំផ្លាស់បំប្រែពិភពលោកនេះទេនេះជាកិច្ចការរបស់ព្រះអង្គទេទ្រង់បានសុំឲ្យលោកអ្នករស់នៅសម្រាប់ព្រះអង្គហើយផ្សាយព្រះបន្ទូលរបស់ព្រះអង្គប្រាប់ពិភពលោកទៅនៅពេលព្រះយេស៊ូវបានបង្រៀនស្ដីនេះនៅលើភ្នំដាំអូលីវ បົດគម្ពីរចែងថាមនុស្សបានក្រោកឡើងពីព្រឹកព្រលឹមដើម្បីទៅស្ដាប់ទ្រង់មេតបន្ទូលប៉ុន្តែមិនមែនគ្រប់គ្នាសតែកតែតូចយកព្រះបន្ទូលរបស់ព្រះអង្គទេអ្នកខ្លះដែលអង្គុយស្ដាប់ព្រះយេស៊ូវមេតបន្ទូលបែជារៀបគំរងដើម្បីធ្វើកុតព្រះអង្គទុបីក្នុងចំណោមពួកសិស្សរបស់ទ្រង់ក៏ដោយក៏យូដាសមិនបានជឿលើការអះអាងរបស់ព្រះយេស៊ូវថាទ្រង់ជាព្រះមេស៊ីដែរហើយខ្មាំងសត្រូវនៅក្នុងព្រលឹងរបស់យើងបានប្រើការនេះទៅលើជីវិតរបស់គាត់ ថ្ងៃមួយនៅពេលពួកមេដឹកនាំសាសនាបានពិគ្រោះគ្នាអំពីរបៀបចាប់ព្រះយេស៊ូយូដាសក៏បានចូលរួមក្បត់ព្រះអង្គយូដាសមានគម្រោងការមួយប៉ុន្តែព្រះយេស៊ូបានបញ្ខំឲ្យគាត់ធ្វើកាន់តែឆាប់នៅពេលដែលពួកគេកំពុងទទួលទានអាហារនៅថ្ងៃបុណ្យរំលងជាមួយគ្នាព្រះយេស៊ូបានប្រាប់យូដាសថាអ្វីដែលអ្នកកំពុងតែរៀបចំគម្រោងនេះចូលធ្វើឲ្យឆាប់ទៅនៅពេលដែលបុណ្យរំលងជិតបញ្ចប់ព្រះយេស៊ូគ្រីស្ទបានចាប់ផ្តើមពិធីបុណ្យមួយថ្មី ហើយបន់នោះគឺពិធីលៀងប្រមម្ចាស់អស់រយៈពេលច្រើនសតវត្សបន់រំលងបានសំឡឹងទៅកាន់ការយាងមករបស់ប្រមម្ចាស់នឹងការសកុតរបស់ព្រះអង្គឥឡូវនេះនៅក្នុងស្រមោលនៃជឿឆ្កាងពិធីបន់រំលងនេះត្រូវបានសម្រាប់រួចហើយនៅពេលដែលយើងជួបជុំគ្នាសម្រាប់ពិធីលៀងប្រមម្ចាស់នៅថ្ងៃនេះយើងក្រឡេកទៅមើលអវ័យដែលព្រះអង្គបានធ្វើសម្រាប់យើងនៅលើជឿឆ្កាងហើយយើងតន្ទឹង រងចាំការយាងមកម្ដងទៀតរបស់ព្រះអង្គសំល1កញ្ញោជំពូក11ខ26ពួកសាសន៍ដែលអង្គុយជុំវិញតុកអាហារมันបានយល់ទាំងស្រុងអំពីអ្វីដែលព្រះយេស៊ូវបានប្រាប់ពួកគេនៅយប់នោះទេប៉ុន្តែពួកគេនឹងយល់ក្រោយការរស់ឡើងវិញរបស់ព្រះអង្គពេលដែលពិធីជប់លៀងចុងក្រោយបានបញ្ចប់ទៅព្រះយេស៊ូវបានប្រទានសារដល់ពិតមួយដល់លោកពេត្រុសព្រះអង្គប្រាប់គាត់ថា"ត្រងបានអធិដ្ឋានឲ្យ ꓷ" ហើយថា사탄បានសំរែងគាត់ដូចជារែងអង្គប៉ុន្តែព្រះយេស៊ូបានអธิษฐานដើម្បីកុំឲ្យជំនឿរបស់គាត់វិលនេះបាត់ឡើយឲ្យជំនឿរបស់គាត់បានរឹងមាំក្រោយពេលជំនឿគាត់រឹងមាំឲ្យគាត់បានជួយដល់បងប្អូនឯទៀតឯទៀតឲ្យមានជំនឿរឹងមាំឡើងដែរតែលោកអ្នកដឹងរីទេថាព្រះម្ចាស់អธิษฐานសម្រាប់លោកអ្នកនៅថ្ងៃនេះព្រះអង្គជ្រាបនៅពេលដែលលោកអ្នកកំពុងតស៊ូចំហ៊ានទៅរកកលែងបរាជ័យនិងការចំពោះឌួល បើលោកអ្នកជាកម្មសិទ្ធិរបស់ព្រះអង្គព្រះអង្គអរិធានមិនអើជំនឿរបស់លោកអ្នកវិញដាក់ឡើយលោកអ្នកអាចធ្វើឲ្យទรงខកចិត្តបានប៉ុន្តែបើលោកអ្នកជាកម្មសិទ្ធិរបស់ព្រះអង្គនោះជំនឿរបស់លោកអ្នកនឹងមិនវិញដាក់ឡើយព្រោះព្រះអង្គបានអរិធានឲ្យលោកអ្នកប្រមជ្ឈះមិនអរិធានឲ្យលោកគេនេះទេព្រះអង្គបានស ுக ុតសម្រាប់ពិភពលោកនេះប៉ុន្តែព្រះអង្គអរិធានសម្រាប់ប្រជារាជរបស់ព្រះអង្គថា ពួកគេនឹងទទួលបានការមើលថ្ថក្នុងកាលដែលគេកំពុងរស់នៅក្នុងលោកីនេះសូមលោកអ្នកចាំថាប្រ่อมអាចារ្យយេស៊ូគ្រីស្ទកំពុងអធិដ្ឋានសម្រាប់លោកអ្នកនៅថ្ងៃនេះលោកអ្នកប្រហែលជាមិនបានអធិដ្ឋានសម្រាប់ខ្លួនឯងមែនប៉ុន្តែប្រាអងបានអធិដ្ឋានឲ្យលោកអ្នកនេះពិតជារូបភាពដ៏អស្ចារអំពីស្ដីស្រឡាញ់និងអំពីព្រះសង្គ្រោះរបស់យើងមេរៀនបន្ទាប់គឺ តាវីជាភ right right ិបខុសគ្នារឿងចៅពីរអ្នកដែលជាប់ឆ្កាងនៅអមសងທາງព្រះយេស៊ូអរគុណលោកអ្នកណាស់ដែលបានតាមដានយកចិត្តទុកដាក់សិក្សាជាមួយខ្ញុំហើយសូមកំខានជួបគ្នានៅមេរៀនក្រោយសូមអរគុណលោកអ្នកនាងនិងប្រិមត្តដែលបានតាមដានស្ដាប់នីតិសិក្សាខ្លីៗក្នុងព្រះគម្ពីរសញ្ញាថ្មីនៅថ្ងៃនេះ លោកអ្នកក៏អាចបន្តតាមដានស្ដាប់និងសិក្សាលំអិតស៊ីជ្រម្រើថែមទៀតបានក្នុងកម្មវិធីសិក្សាតាមប្រព័ន្ធព្រែកកំពីពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង8យប់តាមវិទ្យុគ្រួសារ FM 99.5និងវិទ្យុគ្រួសារ FM 99.8ក៏ដូចជាតាមបណ្ដាញសង្គម Facebook YouTube និងទាញយកសម្លេងនិងមេរៀនពីកេហតទំព័រឬ Mobile App របស់វិទ្យុគ្រួសារបានផងដែរ ដល់លោកអ្នកគ្រាន់តែវាយជា asw w w.familyfm.org សូមអរគុណសូមព្រះប្រទានពរ